はい。<Bye. S 2> Bye. ជម្រាបសួរសួស្តីប្រិយមិត្តទាំងឡាយថ្ងៃនេះទាំងចាទាំងឆា ਐdmin Thai Ni ត្រឡប់មកម្ដងទៀតហើយហើយ ਐdmin ក៏បាននាំយកទស្សនីយភាពថ្មីមួយមកដែរសម្រាប់ថ្ងៃនេះ ਐdmin បានលើកយករឿងមួយដែលមានចំណងជើងថា Room Number 7ដែលបន្ទប់លេខ7ហ្នឹងណាមានអ្នកការពាលដល់ទៅ២នាក់ឯណោះនៅក្នុងហេតផតផ្សេងផ្សេងគ្នាទៀតចាំមើលមើលថាតើពួកគេមានអាចកំ বাঙ্গ អីបានដូចជាឆ្លងបន្ទប់លេខ7ក្នុងខ្លាំងដល់ថ្នាក់នេះអញ្ចឹងហើយមានតែចូលទៅទស្សនាជាមួយនឹង ਐdmin តែម្ដងទៅហើយកុំភ្លេចណាជួយ Like ហើយនឹង Follow Page Facebook 쌤ជាច្រើនអរគុណទុកជាមុនណាអូខេតោះយើងចូលមកសាច់រឿងរបស់យើងតែម្ដងទៅដើមនៅបងនៃរឿងយើងមកឃើញបរោះ២នេះដែលម្នាក់រៀងក្មេងហ្នឹងគេមានឈ្មោះថាតេជុងគេគឺជាបុគ្គលិករបស់បរោះម្នាក់ទៀតហ្នឹងឯងដែលមកចាស់កាលែងហ្នឹងដែរគាត់មានឈ្មោះថាដូសិកដូសិកហ្នឹងគាត់បើកាលែងសម្រាប់មើលរឿងលក្ខណៈគូផលរឿងប្រភេទអីគេគាត់មានដែរហើយគាត់បើនៅហ្នឹងគាត់ក៏គេនៅហ្នឹងដូចគ្នាលុះនៅថ្ងៃស្អែកឡើងដូសិកហ្នឹងបានមកក្រុមហ៊ុនលូដោអច្ឆលនៈទ្របមកកាលែងដើម្បីស ចង់តែនៅគាត់ដាក់លក់ហ្នឹងចំនួន5ខែហើយប៉ុន្តែដូចជាស្ងាត់ឲ្យជ្រាបតែម្ដងដូចសិកាគាត់ចង់លក់ហាងហ្នឹងចោលដោយសារតែមុខលបហ្នឹងដូចជាបੰដាទៅមុខសហើយនៅថ្ងៃថ្មីយើងស្រាប់តែបានឃើញដូចសិកាហ្នឹងជួលបុគ្គលិកថ្មីមកម្នាក់ទៀតអត់យល់ថាគាត់ចង់ធ្វើអីគេដែរកាលឯងបើមិនសើដៃផងក៏ជួលបុគ្គលិកថ្មីមកទៀតដូចរៀងផ្លែកផ្លែកបន្ទាប់មកពេលដែលតៃជុងចូលមកធ្វើការបុគ្គលិកថ្មីនោះក៏បានណែនាំខ្លួនឲ្យតៃជុងនោះបានស្គាល់ទៅដែលគេមានឈ្មោះថាហាន ចឹងឯងប៉ុន្តែស្គាល់ក្រុមបងតូចបងធំរុះឋានខុសច្បាប់អីណាទៀតណោះហើយឥឡូវនឹងដែរគេបានមកប្រភិសាគ្នាបំងពួកគេហ្នឹងចង់យកកម្ចាត់ឋានខុសច្បាប់ហ្នឹងតលក្ខនៅក្នុងបន្ទុកមើលរឿងនៅកន្លែងណាតេជុងហ្នឹងធ្វើការដោយសារតែនៅទីកន្លែងនេះធ្វើការអភិវឌ្ឍអញ្ចឹងហើយគេត្រូវរកកន្លែងថ្មីហើយពួកគេចង់ຕົកត្រឹមតែរយៈពេល10ថ្ងៃសិនតែបំណងសំខាន់តេជុងហ្នឹងទទួលបានប្រាក់ចរាណានៅក្នុងការលក្ខឋានដូចនេះហើយតេជុងហ្នឹងក៏បានយល់ព្រមទៅខွန်តែជួយ 7នៅកាលឯងគេធ្វើការនឹងតែម្ដងគេបានលែកនៅក្នុងកឡុកហរមសឡងហើយស្렵តាថ្ងៃស្អែកឡើងក៏មានអទេតជូនមកមើហាងរបស់ដូស៊ីងមើតើគាត់អាចដូចជារៀងចាប់អារម្មណ៍ព្រោះអីគាត់ចង់បានយកមកធ្វើជាជំនួយបតខ្លួនដូស៊ីកគាត់អស់មែនតើហើយគាត់ក៏បានគិតថាហានវកដែរជាបុគ្គលិកថ្មីរបស់គាត់ហ្នឹងណាស់នំតែសំនាងចូលមកហាងរបស់គាត់ហ្មងគ្រាន់តែចូលធ្វើការបាន2-3ថ្ងៃស្អោះភ ්‍ය ូវហ្នឹងក៏រៀងគ្រាន់បាហើយគាត់មានអ្នកមកចង់ទាំងកឡែងគាត់ទៀតបន្ទាប់មកយើងក៏បាន ផ្កាជុំមកគាត់ទៅខែលថារៀងបានធូរជាងមុនប៉ុន្តែដូស៊ីនឹងគេអត់យល់ព្រមទេគាត់អាចចង់មានការងារបន្តខ្លួនរួយហើយដូស៊ីនឹងក៏បានទៅឲ្យនៅក្រមហ៊ុនអចលនៈទ្របបានតែពេលនឹងដែរក៏ក៏បានទទួលតំណែងថាអាទេតជនឯមកមើលមុខនឹងហ្នឹងគេចាប់អារម្មណ៍ចង់តែងហើយដល់អញ្ចឹងហើយនៅល្ងាចនេះហ្នឹងដូស៊ីនឹងក៏បានរំកូនចៅគាត់ទាំងពីរនាក់ហ្នឹងមកផឹកស៊ីជាមួយគ្នាគាត់រំភើបចិត្តគាត់សប្បាយណាស់តែថាទេជុងអាលក្ខណាមគាត់ច្បាស់នៅហ្នឹងហ៎បើសិនជាលក់ ផងតេងអីផងយកមកផ្ញើដូស៊ីកដែលជាមេរបស់គេរួយហើយគេក៏ចាប់ដានទៅរៀបចំសម្អាតកន្លែងទៅហើយថ្ងៃហ្នឹងស្រាប់តែធ្លាយតវស្រក់ទឹកអីណាទេស្រក់ដល់ពេញនឹងហ្មងណាសាមមែនតែនដូស៊ីកក៏បានឲ្យហានវុកហ្នឹងទៅត្រង់ទឹកហ្នឹងទៅហើយគាត់ក៏បានទៅលើកទូសាបដែរពេលហ្នឹងតំតែនិយាយគ្នាមិនទាន់បានដឹងសែកាអីស្របួរផងហានវុកឯនោះក៏ស្រាប់តែត្រូវភ្លើងច្រောင်ហើយឡើងដាច់ភ្លើងពេញកន្លែងហ្នឹងតែម្ដងណាទឹកហ្នឹងប្រហែលជាមានឆ្លងភ្លើងអីហើយតិច ស្លាប់ផងគាត់ថាបានដោសិះក៏បានទូរស័ព្ទទៅលេខ112ប៉ុន្តែមិនទាន់បានរាយការណ៍ឲ្យវិញផងក៏មានភ ්‍ය ោចូលមកអញ្ចឹងហើយគាត់ក៏បានរុយរៀងកាយរបស់ហានវុកហ្នឹងឲ្យចូលទៅខាងក្នុងឲ្យផុតសិនទៅរុយហើយគាត់ក៏បានរត់ប្រាប់ភ ්‍ය ោថាថ្ងៃហ្នឹងអាចបានបើកគេព្រោះអីអាចដាច់ភ្លើងបាត់ហើយហើយទីនេះហាក់ក៏កំពុងតែជួជុលដែរពេលនោះដែរលេខ112ហ្នឹងក៏បានទៅដល់មកវិញដោសិះហ្នឹងក៏ស្្នាប់តែនិយាយថាគាត់ចុចច្រឡំលេខយេឲ្យគាត់សុំទោ ហើយគាត់បានដឹងថាគាត់នឹងត្រូវធ្វើអីទេសំខាន់ឥឡូវនេះគាត់អាចឲ្យអ្នកគេដឹងបានទេថាមានអ្នកស្លាប់នៅកន្លែងរបស់គាត់បើទោះបីជាគាត់នឹងមិនមែនជាឃាតករក៏ដោយគាត់ខ្លាចថាពេលដែលមានអ្នកដឹងអញ្ចឹងទៅគាត់លុះហាងគាត់នឹងឡើងដាច់ស្រោពេលនោះដែរគាត់ក៏បានសម្លឹងឃើញបន្ទប់លេខ7ដល់អញ្ចឹងហើយគាត់ក៏ចាប់ដានរៀបចំអោសាកសោបរបស់ហាងវុកនោះណាចូលទៅលើក្នុងបន្ទប់លេខ7នឹងតែម្ដងគាត់បានរៀបចំច្រកបើអីត្រឹមត្រូវដែរហើយពេលហ្នឹងគាត់ក៏បានស្វែងបន្ទប់នឹងជាប់និយាយទៅ កលែងធ្លាយទឹកនឹងឯតេជុងអានេះវិញពេលរៀបបានមកដល់គេក៏បានដាល់តែអាចមើលបន្ទប់លេខ7នឹងមុនគេប៉ុន្តែថាពេលហ្នឹងជាបសាអស់បានអញ្ចឹងហើយគេក៏បានទៅសួររ៉ោពីដូស៊ីប៉ុន្តែដូស៊ីថាមិនក៏ចាប់រងបន្ទប់នឹងម្លេះហៀបចាំតែបន្ទប់ផ្សេងផ្សេងនឹងឲ្យបានស្អាតទៅដល់អញ្ចឹងតេជុងនឹងក៏បានសួររ៉ោហានវុកមិនក៏ឲ្យឃើញគេមកធ្វើការអញ្ចឹងឯហ្នឹងដូស៊ីក៏បានតបថាយើងមិនដឹងទៅរួយហើយគាត់ក៏បានលើកទូរិសាស្ត្រនិយាយជាមួយនៅអ្នកខណ្ឌអចលនៈទ្របប ទៀតមកតេជុងនឹងហ្នឹងក៏កំពុងតែចង់គាត់បន្ទប់លេខ7ហ្នឹងចេញប៉ុន្តែដូស៊ីហ្នឹងក៏បានមកឃើញតាន់តេជុងក៏បានយក ਲੈ ថាមកពីគេចង់ចូលសំអាតនិយាយទៅពីរនាក់ហ្នឹងសូម្បីមានអានក៏បានរៀងរៀងខ្លួនសំខាន់ណាដូចជាឆ្លែងបន្ទប់លេខ7ហ្នឹងដូចគ្នាហ្មងលុះនៅថ្ងៃបន្ទាប់មកដូស៊ីហ្នឹងគេរៀបចំយកទៅទីនោះមកដាក់បិទពីមុខបន្ទប់លេខ7នេះជាប់គាត់ឆ្នៃធ្វើជាកន្លែង DVD របស់គាត់វិញតេជុងហ្នឹងកាន់តែប្របាក់ចៅឲ្យពេលនេះចាំមើឲ្យតដល់ គាត់ដឹងថាគាត់ចូលមកដល់មានបំងងຖືអីទេគ្រាន់តែឃើញថាគាត់ដូចជារៀងចាប់អារម្មណ៍ជាមួយនឹងបន្ទប់លេខ7ហ្នឹងដែរលេខ7ហ្នឹងលេខហុងសួយរឿងមួយក៏មិនហ្នឹងហ่ะហើយដើម្បីគុំអាយប៉លីហ្នឹងណានៅឆែឆែយូទៀតដូស៊ីហ្នឹងក៏បានជូន DVD មួយទៅប៉លីដែរនៅក្នុងហ្នឹងដែរគឺជាលុយទេស្តាយសោកប៉ានរបស់គេហ្នឹងម្យ៉ាងដែរដូចនេះហើយប៉លីហ្នឹងណាក៏បានចាក់ចែងទៅវិញទៅគាត់អត់បាននៅសួរនាំអីទៀតទេលុះដល់យប់ឡើងតេជុងហ្នឹងក៏បានទទួលដំណឹង កលាយរបស់ដូស៊ីកទាំងយប់ហើយពេលគេមកដល់គេអត់មានចូលតាមទ្វារត្រមត្រូវទេគេចូលមកតាមទ្វារចំហៀងពេលនោះដែរគេក៏បានលបឃើញថាដូស៊ីកហ្នឹងគឺកំពុងតែបើកទ្វារចូលទៅក្នុងបន្ទប់លេខ7នោះគឺដូស៊ីកហ្នឹងគាត់បានរៀបចំយកសពរបស់ហានវុកនោះមកជ្រក់នៅក្នុងបាលីហើយពេលដែលគាត់កំពុងតែជ្រក់ជ្រក់ហ្នឹងគាត់ក៏បានលឺសូរសម្លេងផ្លៃនៅ bmod ទ្វារអញ្ចឹងហើយគាត់ក៏បានលបលបចេញទៅមើលបន្តិចទៅឃើញលោថាមានអ្នកគេមកលួយឃើញគាត់អីអញ្ចឹងណាប៉ុន្តែពេលដែលគាត់មក នឹងតែចេញទៅខាងក្រៅទៅរីអាយតេជុងវិញហ្នឹងក៏មានឱកាសអាចចេញមកពីកន្លែងពួររបស់គេវិញហៃគេចូលទៅពួរនៅក្នុងទូឡាងតូចអញ្ចឹងហើយបានដូស៊ីមូនហ្នឹងអាចបានចាប់អរំហើយចង់ហើយអីពេលដែលចង់ចេញទៅវិញហ្នឹងចេញអាចបានសោះដោយសារតែទ្វាហ្នឹងជាប់សៅបានទ្វាដែលចូលមកតាមចំហ៊ានហ្នឹងក៏ជាប់ហើយទ្វាដែលចូលទៅខាងក្នុងផ្ទះវិញហ្នឹងក៏ជាប់ទៀតចំណាយអាយដូស៊ីវិញគាត់ផឹងអូវ៉ាលីទាំងភ្លៀងហើយពេលដែលមកដល់កន្លែងមួយមានអីវ៉ាលីហ្នឹងធ្លាយបាន គេបាបជាយាមខាងប្រព័ន្ធទ្វាររាំឲ្យលបោតកលឹះនឹងចេញទៅខាងក្រៅបានពេលហ្នឹងគេចេះសំនាងដែរមានកយោស្លាប់ព្រះណាមកញយកធ្វើកលឹះទេបើចាក់សារជាប់វិញហ្នឹងដឹងតែចាក់100%យើងកម្លែងមកដូសិចវិញគាត់បានអូវ៉ូលីចូលមកក្នុងផ្ទះវិញហើយដីសាតែយកទៅខាងក្រៅហ្នឹងអត់បានសម្រេចហើយសອບគេហ្នឹងហ្នឹងបន្តិចទលាជើងអញ្ចឹងទៅហើយបន្តិចទលាដៃអញ្ចឹងទៅដីសាតែមុនហ្នឹងហ្នឹងវ៉ាលីនឹងខូចបាត់ហើយស្រពេលនោះដែរក៏មានអ្នកចិត្តខាហ្នឹង តារៀបចំយន្តរៈបន្ទប់ឱ្យអ៊ីចឹងហ្នឹងណារួយហើយអ្នកចិត្តខាងនោះក៏បានដាល់ចេញទៅវិញទៅហើយដូស៊ីក៏ចាប់ប្រាំអូវ៉ាលីហ្នឹងចូលមកនៅក្នុងផ្ទះវិញរហូតបានសម្រេចបន្ទាប់មកគាត់ក៏បានចេញទៅមើលនៅទ្វារជំហានផ្ទះរបស់គាត់បន្ទាយព្រោះអ៊ីដូច្នេះលើសសម្លេងចំណ្លាយហើយពេលហ្នឹងសម្ណាំងណាស់តែចុងហ្នឹងជាគេកឹកខ្លួនបានទាន់ពេលថ្ងៃបន្ទាប់មកទៀតមកដូស៊ីហ្នឹងក៏បានមកទីលានតូចមួយនៅកន្លែងជួជលានមកកន្លែងហើយទីហ្នឹងគឺដើម្បីដឹកវ៉ាលីដាក់សត្ននោះយកទៅផ្ញើទុកនៅផ្ទះបងស្រីរបស់គេសិនបងស្រីដូស៊ីហ្នឹងក៏បានសួរនាំឱ្យច្រើនដែរយើងបានប្រមើលតែចុងវិញគេត្រូវពួកបងតូចបងធំ nga viek bray dai sa ta ke nung a tveu ai phana ka luok thnam nu parajai ke yo tha ma ai krom mong toy bong thom nung veng akka do hay chong kraoy a puok ke nung ko ban tuk akas ai tae chou nung 3 ngay tiet tae chou yei eng chang a ka lai ne dou sik yo valy tae tuk nung srap ta mien thliey tak cheing mao eng chang hay bong srey dou sik nung ko ban hauy chieng ai ma meul hay valy nung a ko trou ban daok cheing pi ka lai ne dou sik nung khom lek bong srey dou sik nung ko ban tu sa phra boun ai ban dang dae hay koat chngol da lai tha valy nung a dak sei ke thun nei ko thun yang ni dou sik ka pe da ban luok damnang eng chang hay pa hong puoh thlong มองឯគេក៏បានផ្ដាមដែរកុំឲបងស្រីគេហ្នឹងបើកមឺអីសោះរួយហើយគាត់ក៏បានប្រញាប់ចេញទៅហាងទៅផ្ទះបងស្រីជាបន្ទាន់ចំណែកឯបងស្រីដូនស៊ីវិញគាត់គ្មានធ្វើតាមបារម្ភអូនអីទេគាត់ហើយនឹងប្ដីគាត់ហ្នឹងកំពុងតែរង់ចាំអ្នកលេខកូដដើម្បីបើកវ៉ាលីងហ្នឹងមើលពេលហ្នឹងក៏ដាក់ដូចជាច្រានលេខដែរប៉ុន្តែដោះអត់ចេញសោះមានអារម្មណ៍ថាដូចរៀងសៀវសៀវពោះដែរហ្នឹងណាខ្លាចតែបើកចេញទេស្រលពេលនោះដែរតែជុងក៏បានទូរស័ព្ទទៅដូនស៊ីថាគាត់នៅកន្លែងអត់លុបពេលតែបានដឹងថាមេរបស់គេនៅកន្លែងគេក៏បានប្រញាប់ប្រញាប់ប្រត់ចេញទៅហាងជាបន្ទាន់តែម្ដងគេអត់មានរហឡាងក្រង់ជិះ គេគឺថារត់មកងពួកអីពេលហ្នឹងគឺជាអាកាសគេហើយរីឯបងស្រីដូស៊ីកហ្នឹងណានៅតែព្យាយាមបើកវ៉ាលីនោះដល់ឡាយទេបានបន្តិចមកដូស៊ីកហ្នឹងក៏បានមកដល់ម្មសំនាងដែរដែលពួកគាត់ហ្នឹងបើកម្បាននោះបើមិនជីបើកបានដល់តែផ្អើនៅនឹងជាមិនខានដូស៊ីកក៏បានយកវ៉ាលីហ្នឹងត្រឡប់ទៅកន្លែងរបស់គេវិញទៅឯតែជងវិញគេក៏ត្រូវបានទៅដល់កន្លែងរបស់ដូស៊ីកដល់ឡាយទេលុបពេលដែរបានមកដល់ហើយគេក៏បានចូលទៅក្នុងបន្ទប់លេខ7នោះយ៉ាងលឿន តែឃើញជាសាក់សំតេជុងគេឡើងផ្អើមែនតែហើយស្រោពេលហ្នឹងដូស៊ីកហ្នឹងក៏បានចូលមកល្មមគេដើមតតាមមកពីទីងក្របកាហ្វេហើយពេលដែលបានឃើញបែបនេះពីរអ្នកនារីហើយនឹងកូនចៅហ្នឹងក៏នាំគ្នាបតាបតាគ្នាទៅវិញទៅមករឿងហ្នឹងហ្នឹងមិនមែនរឿងតុយតៃឯណាពីរអ្នកហ្នឹងធ្វើសុតតែរឿងខុសច្បាប់ទាំងអឲ្យតេជុងក៏ជាយាមនិយាយថាគេមករអធ្នាមរបស់គេទេយកធ្នាមមកឲ្យគេវិញមកហើយគេក៏មិនបានខ្វល់ជាមួយនឹងរឿងដែលដូស៊ីកហ្នឹងធ្វើដែរម អ៊ីចឹងហើយពួកគេនឹងក៏ចូលវាយគ្នាទៅហើយក៏បាននាំគ្នាយកកាហ្វេនោះមករៀបពេញកន្លែងវ៉ាលីនោះពួកគេធ្វើអញ្ចឹងហ่าដើម្បីឲ្យធុំក្លិនកាហ្វេឆ្ងុយជំនួសវិញដោស៊ីក៏បានរៀបរាប់ដែរថាគាត់គាត់នោះមិនបានសំឡាប់ហានវុកទេគាត់ខាន់តែមិនចាំងឲ្យកន្លែងគាត់នោះមានបលិសចែងចូលសើបចុះសើបឡើងអញ៉ៃអញ៉ៃអញ្ចឹងហើយបានជីគាត់នោះខំលះសាក់សោបនោះរួចហើយពួកគេក៏បាននាំគ្នាចេញមកអង្គុយញ៉ាំភីសាដោស៊ីនោះក៏បានសួរថាតេជុងនោះហ្នឹងឡេង បានលុយយកមកប្រាស្រ័យតែបំណោះព្រោះអីគ្រួសារគេក្រណាស់ហើយក៏ចំពាក់បំណុលគេទៀតដូចនេះហើយមានតែគេហមរលុយតែខ្លួនឯងហើយនៅថ្ងៃបន្ទាប់មកយើងក៏បានឃើញថាមានអទេតតែជួនឹងចង់មកទិញហាងរបស់ដូចស៊ីកនឹងទៀតហើយពេលហ្នឹងណាដូចស៊ីកគេខំអួតថានៅកន្លែងរបស់គេហ្នឹងណាភ្ញើពេញពេញរងថ្ងៃបន្ទប់ណាដែលមានបើកភ្លើងនៅខាងក្រៅគឺបានន័យថាបន្ទប់ហ្នឹងមានភ្ញើហើយពេលនោះដែរម្នាក់ស្រីហ្នឹងដូចជាអត់អស់ចិត្តទេនាងក៏បានចូលទៅបើកមើលបន្ទប់ហ្ន គាត់សំដែងធ្វើដូចជាមានភ្នៀវច្រើដូចអញ្ចឹងណាដើម្បីឲ្យអ្នកដើមមកតែងហ្នឹងគេចង់តែងហើយយើងហ្នឹងក៏បានដឹងពីមូលហេតុដែលដូស៊ីហ្នឹងបានជួលបុគ្គលិកថ្មីមកគេធ្វើអញ្ចឹងគឺដើម្បីឲ្យអ្នកចូលមកតែងហ្នឹងឃើញថានៅកន្លែងគាត់ហ្នឹងគឺរ៉ូស៊ីបានស្រួលណាអញ្ចឹងហើយអ្នកតែងពេលដែលបានឃើញសភាពការអញ្ចឹងពួកគេហ្នឹងប្រកាសជំនួមគ្នាជួយជ្រឿមតែងឲ្យដល់ពេលមកបានឃើញការប៉ិនអញ្ចឹងឡាងកលក្ខបានមួយរយៈក្រោយមកពេលដែលដូស៊ីហ្នឹងត្រូវមកជួបជាមួយនឹងខាងក្រុមមន ក្រំប៉លីនឹងកំពុងតែឆេឆេឡើងពេញនឹងអឺឡើងវិវធំបរ ாய் ដូស៊ីកាក៏អាចបានខ្វល់ច្រើនទេគាត់ខ្វល់តែបន្ទប់លេខ7នឹងតែមួយកូនហើយលើកនេះក្រំប៉លីនឹងគ្មានស៊ីលុយសោកប៉ាននេះទៀតឡើយពួកគេក៏បាននាំគ្នារុះរើហើយក៏បបាយសាវចូលទៅក្នុងបន្ទប់លេខ7នឹងឲ្យតួតែបានពេលនេះដឹងតែចាប់ហើយពូដូស៊ីងប៉ុន្តែពេលដែលប៉លីបានបើកមើលនៅខាងក្រោមសឡុងនឹងទៅពួកគេឃើញតែក្រកកាហ្វេដែលរៀបពេញនឹងសឲ្យការដែលប៉លីមកនេះគឺដើម្បីមកឆែកមើលគ្រឿងញៀនអ ដូស៊ីបងអត់មានលាក់អីទេមិនក៏ត្រង់ភ័យខ្លាំងម៉េដូចនេះហើយពួកគេក៏បាននាំគ្នាទៅឆែកឆេមើលនៅបន្ទប់ផ្សេងទៀតអញ្ចឹងទៅដូស៊ីនេះក៏កំពុងតែឆ្ងល់ដែរថាតើវ៉ាលីរបស់គាត់លាក់អសមហ្នឹងមកដល់ណាលុបពេលដែរប៉ូលីសចេញទៅអោះដូស៊ីក៏បានទូរស័ព្ទសួរទៅជុងភ្លៀមឲ្យបានមកសតូចមកទៅជុងហ្នឹងក៏បានមកដល់ហាងពេលដែរបានមកដល់គេបានប្រាប់ថាប៉ូលីសបានទៅរកគេដប់ផ្ទះទៀតដូចនេះហើយគេក៏សុំឲ្យដូស៊ីហ្នឹងឲ្យសាវមក ចាប់តាំងតែមណៃដូស៊ីកដឹងហើយដូស៊ីកហ្នឹងយកឋានៈរបស់តៃជុនទៅលែកមិនឲ្យដឹងវាយគ្នាលងហត់ដាក់ខ្ចោលលេងចង់រួយហ្មងបានម្នាក់ម្នាក់ហ្នឹងដៃចិត្តរបស់សាវឲ្យគ្នាទៅវិញទៅមកនិយាយពីថាសាច់កាំណាស់មួយមួយនិយាយគ្នាត្រឹមត្រូវអីអត់ចង់ទេទោះតែឈឺសាច់ហើយរឿងក៏បានកើតមកពីបីថ្ងៃក្រោយតែម្ដងលោកពូម្នាក់នេះគាត់លែងសូនសានចរានទៀតហើយគាត់បានដៃចិត្តទាំងកលៃរបស់ដូស៊ីកតែម្ដងពួកគេក៏នោមគ្នាសញ្ញាទៅវិញទៅមកត្រឹមត្រូវហើយដូស៊ីកហ្នឹងក៏បានសៃប្រាក់តัวគ្រប់អស់ដែរទីបំផុតហ្នឹងហាងនឹងលក់បានសម្រេចហើយដូចនេះហើយ ទេជុងក៏បានមកជួយរើអីវ៉ាន់ជាមួយនឹងដូស៊ីកទៅ។លបបលបរបស់ដូស៊ីកហ្នឹងច្រើនដែរដាក់ឡើងពេញគូឡានហ្មងណាទៅតែយកស្កុតហ្នឹងមកបတ်ជាជំនួយហើយបន្ទាប់ពីបានរៀបចំរីរលអស់ហើយពួកគេតាំងពីអ្នកហ្នឹងក៏បានជិះឡានចេញទៅជាមួយគ្នាទៅ។នៅតាមផ្លូវទេជុងក៏បានសួរដូស៊ីកថាហាយគិតធ្វើអីជាមួយនឹងវ៉ាលីនោះ?ដូស៊ីកក៏បានឆ្លើយថាបើមិនដរក៏កប់ដែរ។លុះដល់កន្លែងមួយទេជុងក៏បានណែនដូស៊ីកឈប់ទៅរួចហើយគេក៏បានចុះពីឡាន។ជីវ តែចុងគេបានមកយកធ្នាមចុងក្រៅរបស់គេដែលលក្ខណៈកលែងថ្មីរួយហើយបន្ទាប់ពីដោះម៉ោងណាក់លក់ធ្នាមតែចុងគេក៏បានយកស្កុតមករុំថងធ្នាមនោះជាប់យ៉ាងចិត្តរួយហើយក៏បោះចូលទៅក្នុងទលេបានស្ទាយហ្នឹងគឺស្ទាយលក់ថ្មីដើម្បីកុំឲ្យបលិះមកចាមបានលក្ខណៈថាធ្វើដូចយកសម្រាប់របស់ចាយឲ្យអញ្ចឹងណាយើងកលែងមកដូស៊ីកបន្តិចវិញនៅក្នុងជិតគាត់អាណត្តិសមហាហានពួកណាគាត់ស្ដាយដែរដែលមិនបានប្រាប់បលិះឲ្យបានដឹងហើយក៏មិនបានធ្វើបន់ឲ្យហានពួកបានត្រឹមទៅប៉ុន្តែតាំង វិញដូចជាតេជុងដូចគ្នាដែលគេលេងពពាន់ជាមួយនឹងគ្រឿងញៀនទៀតហើយហើយរឿងមួយនេះក៏បានមកដល់ទីបញ្ចប់ត្រឹមហ្នឹងហើយអ្នកទាំងអស់គ្នាជាជុងក្រៅនេះដែរអេឌីមីនក៏សូមអរគុណទៅដល់ហ្វេនម្នាក់ដែលគាត់បានស Suppor អេឌីមីនគាត់មានឈ្មោះថារិនចាណារីគាត់បានចេះថាអរគុណអេឌីមីនដែលបានផ្សាយរឿងភាគកូរ៉េបែបស្នេហារឿងអេឌីមីនក៏ឡងមកបង្ហាញពីអារម្មណ៍ស្នេហានៅក្នុងសង្គមបច្ចុប្បន្នហើយនឹងផ្ដល់អត្ថន័យមួយចំនួនដល់អ្នកទស្សនាបានដឹងគាត់ជូនពរឲ្យអេឌីមីនមានសុខភាពល្អហើយ